ព្រឹត្តិការណ៍ព័ត៌មានជាបន្តនៅពេលនេះគឺតកតងទៅនឹងភ្លៀងធ្លាក់ជាប់គ្នាទឹកទន្លេវៃកូកានឡើងចិត្តដល់កម្រិតការប្រកាសអាសន្ននៅមន្ទីរជំនាញអំពីវនីវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នទឹកទន្លេវៃកូនៅថ្ងៃទី9ខែតុលាឆ្នាំ2017មានការកើនឡើងខ្ពស់ជាង10ដងព្រោះនៅដើមខែនេះមានភ្លៀងធ្លាក់មកជាប់ជាប់គ្នាបង្កមានការជន់លិចលំនៅឋានប្រជាពលរដ្ឋមួយចំនួននិងជន់លិចផ្លូវស្រូវដំណាំរួមសំផងដែរលោកកឹមសាវ៉ាត់ប្រធានមន្ត្រីធនធានទឹកនៅអូតូនីយមខេត្តស្វាយរៀងបានប្រាប់អ្នកសារព័ត៌មានថាទឹកទន្លេវៃកូនៅថ្ងៃទី9នេះគឺមានកម្ពស់3.74ម៉ែត្រកើនលើសចំនួន4សង់ទីម៉ែត្រខ្ពស់ជាងរាល់ថ្ងៃបើទឹកចេះតែកើនឡើងជារៀងរាល់ថ្ងៃនោះនៅមានការប្រកាសអាសន្នហើយគ្រាន់តែទឹកឆ្នាំនេះពុំខ្លាំងដូចឆ្នាំមុននោះទេលោកបានបន្តថាចំពោះការប្រកាសអាសន្នរងចាំបន្តិចសិនថាខេត្តយើងនៅមានភ្លៀងជាច្រើនទៀតហើយក៏ទទួលរងនូវសម្ពាធព្យុះមូសុងវស្សាកាន់តែទៀតនឹងអាចមានកូនព្យុះតូចមួយទៀតនៅប្រទេសវៀតណាមនិងមានឥទ្ធិពលដល់ព្រំដែនខេត្តយើងលោកបានសំណូមពរទៅដល់បងប្អូនដែលរស់នៅតាមដងទន្លេវៃកូនិងបឹងបួរស្រុកស្រែចំការនានាឲ្យមានការប្រុងប្រយ័ត្នចំពោះគ្រោះមហន្តរាយដោយសារទឹកជំនន់ទឹកភ្លៀងលោកបានបន្តថាទឹកឆ្នាំនេះឡើងមានសភាពយឺតមិនខ្លាំងប៉ុន្មាននោះទេអញ្ចឹងហើយបានជាពុំទាន់ចេញសេចក្តីប្រកាសអាសន្នតែបើតាមកំណត់ទឹកឆ្នាំនេះចិត្តដល់ប្រកាសអាសន្នហើយទោះបីយ៉ាងណាក៏ដោយពលរដ្ឋយើងត្រូវតែប្រុងប្រយ័ត្នព្រោះទឹកភ្លៀងជំនន់ទឹកភ្លៀងពីមួយថ្ងៃទៅមួយថ្ងៃកាន់ឡើងជាលំដាប់ជាពិសេសគឺពុកម៉ែបងប្អូនមានកូនចៅតូចៗមិនត្រូវមានការធ្វេសប្រហែសនោះឡើយ។